អញ្ញាធរខេត្តស្ទឹងត្រែងនិងប្រធានមន្ទីរកសិកម្មចុះសាកសួរសុខទុក្ខសំណេះសំណាលជាមួយឆ្មាំទន្លេអភិរក្សសត្វផ្សោតនិងក្រុមអភិរក្សត្រីមេពូជនិងផ្ដល់សម្ភារៈមួយចំនួនរួមនឹងគ្រឿងឧបភោគបរិភោគដើម្បីពង្រឹងការពារទប់ស្កាត់បង្ក្រាបបទល្មើសនានានៅក្នុងដែនអភិរក្សក្នុងស្រុកសៀមបូកនៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2024នេះអញ្ញាធរខេត្តស្ទឹងត្រែងរួមនឹងប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តនិងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទមន្ទីរអង្គភាពពាក់ព័ន្ធក្នុងខេត្តបានអញ្ជើញចុះទៅសាកសួរសុខទុក្ខសំណេះសំណាលជាមួយឆ្មាំទន្លេអភិរក្សសត្វផ្សោតនិងក្រុមអភិរក្សត្រីមេពូជស្ថិតនៅក្នុងឃុំស្រែក្រសាំងស្រុកសៀមបូកខេត្តស្ទឹងត្រែងរួមនឹងនាំយកអំណោយមានប្រេងសាំងសម្ភារៈប្រើប្រាស់មួយចំនួននិងស្បៀងជាគ្រឿងឧបភោគបរិភោគជូនដល់ឆ្មាំទន្លេទុកសម្រាប់ចុះល្បាតដើម្បីការពារទប់ស្កាត់បង្ក្រាបបទល្មើសនេសាទខុសច្បាប់នានានៅធនធានជីវៈចម្រុះក្នុងទឹកនៅក្នុងស្រុកសៀមបូកនៅក្នុងឱកាសនោះដែរលោកទុំនេរ៉ូប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្ទឹងត្រែងបានមានប្រសាសន៍លើកឡើងថាឆ្មាំទន្លេអភិរក្សសត្វផ្សោតនិងក្រុមអភិរក្សត្រីមេពូជក្នុងស្រុកសៀមបូករួមគ្នាចុះទប់ស្កាត់បទល្មើសនេសាទខុសច្បាប់សពថ្ងៃនេះមានការពុះពារគ្រប់ឧបសគ្គដើម្បីរារាំងការនេសាទដោយខុសច្បាប់ការនេសាទនៅក្នុងតំបន់ហាមឃាត់ក៏ដូចជាអន្លង់សត្វផ្សោតជាដើមចំណែកសត្វផ្សោតនៅក្នុងប្រទេសកម្ពុជាដែលយើងបានរកឃើញមានចំនួន89ក្បាលហើយនៅខេត្តស្ទឹងត្រែងយើងមានចាប់ពី31ក្បាលទៅ36ក្បាលដោយឡែកបច្ចុប្បន្ននេះយើងនៅសល់ត្រឹមតែ25ក្បាលទៅ30ក្បាលប៉ុណ្ណោះលោកប្រធានមន្ទីរកសិកម្មថាចាប់ពីឆ្នាំ2020រហូតមកដល់ខែកុម្ភៈឆ្នាំ2022មានសត្វផ្សោត3ក្បាលដែលរស់នៅក្នុងអន្លង់ជើទៀលឃុំព្រះរំកិលស្រុកបរិយអូស្វាយសានជ័យនៅជាប់ព្រំប្រទល់ប្រទេសឡាវគឺបានស្លាប់ផុតពូជទៅហើយនិងមានការស្លាប់សត្វផ្សោតមួយចំនួនទៀតនៅក្នុងស្រុកសៀមបូកខេត្តស្ទឹងត្រែងក៏ប៉ុន្តែនៅក្នុងឆ្នាំ2023តាមការកំណត់ត្រារបស់ក្រុមអ្នកស្រាវជ្រាវនៃរដ្ឋបាលជលផលនិងអង្គការ WWF សត្វផ្សោតក្នុងខេត្តស្ទឹងត្រែងឃើញមានកូនទើបនឹងកើតថ្មីចំនួន2ក្បាលនិងសត្វផ្សោតបានស្លាប់2ក្បាលលោកទុំនេរ៉ូប្រធានកសិកម្មខេត្តស្ទឹងត្រែងបានបញ្ជាក់បន្ថែមថារយៈពេល3ខែចាប់ពីខែឧសភាដល់ខែកក្កដានៃរដូវបិទនេសាទឆ្នាំ2024នេះខណ្ឌរដ្ឋបាលជលផលស្ទឹងត្រែងសហការជាមួយសហគមន៍នេសាទតាមទន្លេអភិរក្សសត្វផ្សោតនិងស្ថាប័នពាក់ព័ន្ធសម្រាប់បានការងារដោយកសាងសំណុំរឿង3ករណីបញ្ជូនជនសង្ស័យ4នាក់ទៅអយ្យការអមសាលាដំបងខេត្តស្ទឹងត្រែងពាក់ព័ន្ធនេសាទដោយឧបករណ៍ឆក់និងដកហូតមងវែងៗមងក្រឡាធំនិងមងដែលដាក់នៅក្នុងតំបន់ហាមឃាត់មានប្រវែង 21,755 ម៉ែត្រដកហូតសន្ទូចរណងចំនួន 7,390 ផ្លែទូកម៉ាស៊ីន2គ្រឿងថ្នងដងត្រីចំនួន2ធុងប្រោះត្រី1បាល់ឆក់3គ្រឿងអាគុយ2គ្រឿងខ្សែកាប14សរសៃមានប្រវែង15ម៉ែត្រទូរស័ព្ទដៃ1គ្រឿងនិងថ្នាំញៀន1កញ្ចប់តូចអប់រំនិងផ្សព្វផ្សាយដល់ប្រជាពលរដ្ឋចំនួន240នាក់នៅតាមដងទន្លេធ្វើកិច្ចសន្យាដល់ប្រជានេសាទនិងអ្នកប្រមូលទិញត្រីចំនួន45នាក់បំផ្លាញរបាំងព្រួលបិទអូ4កន្លែងបំផ្លាញបង្គោលបាន225បង្គោលរបាំងព្រួលប្រវែង75ម៉ែត្រដកហូតនិងបំផ្លាញចោលរបាំងស្បៃមុងប្រវែង949ម៉ែត្ររបាំងសាច់អួនប្រវែង70ម៉ែត្រនិងលូស្បៃមុង4មាត់ហើយក៏បានលែងធនធានជលផលដែលកំពុងរងគ្រោះថ្នាក់និងត្រីមេពូជសំខាន់សំខាន់ចូលក្នុងដែនធម្មជាតិវិញប្រមាណ35គីឡូក្រាមមានដូចជាត្រីត្រសក់ត្រីក្របីត្រីក្អែកត្រីក្បកត្រីព្រូលត្រីឆ្ពិនត្រីដំរីត្រីប្រាត្រីពោត្រីអណ្ដើកអាស៊ីជាដើមប្រសាសន៍អភិបាលខេត្តស្ទឹងត្រែងឯកឧត្តមសសុពុត្រាលើកឡើងថា
ឆ្មាំទន្លេអភិរក្សសត្វផ្សោតនិងក្រុមអភិរក្សត្រីមេពូជបានចូលធ្វើបេសកកម្មដើម្បីថែរក្សាការពារអភិរក្សត្រីមេពូជនិងសត្វផ្សោតទាំងអស់នេះហើយវាជាបេសកកម្មជាតិដែលប្រសូតចេញពីការខិតខំប្រឹងប្រែងដើម្បីមនសិការស្នេហាជាតិបើសិនជាយើងការពារទីតាំងទាំងនេះមិនបានទេប្រកបណាស់កូនចៅចំនួនក្រោយនឹងមិនបានស្គាល់នៅពូជត្រីដ៏សម្បូរបែបនេះបានទៀតឡើយអភិបាលខេត្តក៏បានក្រើនរំលឹកដល់ឆ្មាំទន្លេនិងក្រុមអភិរក្សត្រីមេពូជទាំងអស់រួមជាមួយសហគមន៍ត្រូវខិតខំប្រឹងប្រែងឲ្យអស់លទ្ធភាពហើយនៅទីនេះអ្វីត្បិតមន្ត្រីជលផលក៏ដូចជាថ្នាក់ដឹកនាំនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តមានចំនួនតិចតួចក៏ពិតមែនពួកយើងនៅតែធ្វើការប្រតិក្រឡាគ្នាតាមរយៈការផ្ដល់ព័ត៌មាននិងវិធានការចាំបាច់អាចចាត់កម្លាំងនគរបាលកម្លាំងកងរាជអាវុធហត្ថមូលដ្ឋានឲ្យជួយអន្តរាគមន៍បានទាន់ពេលវេលាធ្វើយ៉ាងណាការពារទាំងឆ្មាំទន្លេក្រុមអភិរក្សត្រីមេពូជនិងជីវៈចម្រុះក្នុងទឹកផងដែរអាយដាមសសពុត្រាអភិបាលខេត្តមានប្រសាសន៍បញ្ជាក់ថាប្រសិនបើចាប់បានអ្នកណាឬអ្នកនេសាទល្មើសច្បាប់មិនថាកូនយើងឬកូនគេបងប្អូនយើងបងប្អូនគេនោះទេវាគឺជាប្រភេទបទល្មើសហើយពួកយើងបានហាម5និងណែនាំហើយតែបើបងប្អូនមិនជួយអប់រំកូនចៅនិងគ្រួសារនោះมันអាចធ្វើឲ្យជីវភាពបានសុខស្រួលនោះទេវាបានបំផ្លាញជីវភាពប្រជាពលរដ្ឋផ្សេងទៀតតាមរយៈការប្រកបរបរនេសាទស្របច្បាប់ត្រឹមត្រូវអញ្ចឹងត្រូវតែជួយគ្នាទៅវិញទៅមកការអភិរក្សធនធានជលផលជីវៈចម្រុះនេះមិនមែនយកទៅធ្វើមានធ្វើបានឲ្យអ្នកណានោះទេគឺដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូននៅពេលដែលត្រីនោះបានផលឬកាន់ទិន្នផលកាន់តែច្រើនជីវភាពបងប្អូនក៏ធូរធារតាមនោះដែរម្យ៉ាងវិញទៀតក្រុមឆ្មាំទន្លេក្រុមអភិរក្សសត្វផ្សោតសហគមន៍កម្លាំងកងរាជអាវុធហត្ថកម្លាំងស្នងការដ្ឋានកម្លាំងអធិការដ្ឋានកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលនិងមូលដ្ឋានកងរាជអាវុធហត្ថក្រុងស្រុកត្រូវរួមដៃគ្នាធ្វើយ៉ាងណាការពារធនធានធម្មជាតិជីវៈចម្រុះក្នុងទឹកនិងព្រៃឈើឲ្យបានគង់វង្សអាយដាមអភិបាលខេត្តបានស្នើសុំដល់ប្រធានមន្ទីរកសិកម្មនិងមន្ទីរទេសចរខេត្តអភិបាលក្រុងស្រុកមេឃុំនិងសហគមន៍ជួបជុំគ្នាជជែកត្រូវកំណត់យកទីតាំងណាមួយបង្កើតទៅជារមណីយដ្ឋានកន្លែងទស្សនាសត្វផ្សោតដោយរមណីយដ្ឋាននោះបានបង្កើតឡើងនិងធ្វើឲ្យទទួលបានប្រាក់ចំណូលនិរន្តរភាពនៃការចិញ្ចឹមជីវភាពគ្រួសាររបស់ប្រជាពលរដ្ឋបានយ៉ាងសម្បើមណាស់ហើយកែច្នៃកន្លែងនោះមានដាក់ដូចជាទូកទេសចរដោយកំណត់យកតម្លៃសេវាកម្មសមរម្យនិងមានតូបលក់ដូរវត្ថុអនុស្សាវរីយ៍ផ្សេងៗជាពិសេសបងប្អូនសហគមន៍ប្រុសនាំគ្នាការពារធ្វើជាអ្នកអភិរក្សដូចជាឆ្មាំនៅពេលដែលយើងមានតំបន់រមណីយដ្ឋាននេះយើងអាចបង្កើតមុខរបរលក់ដូរបានអញ្ចឹងហើយយើងមិនបាច់ទៅប្រព្រឹត្តអំពើល្មើសទៀតទេដោយឡែកនៅក្នុងខេត្តស្ទឹងត្រែងយើងអាយដាមអភិបាលខេត្តក៏បានត្រៀមស្នើសុំឲ្យមានការបង្កើតរោងចក្រមួយចំនួននៅក្នុងខេត្តដើម្បីឲ្យបងប្អូនយើងមានការងារធ្វើមានប្រាក់ចំណូលគ្រួសារគ្រប់គ្រាន់ដែលជាការកាត់បន្ថយនៅភាពប្រព្រឹត្តបទល្មើសជាមួយនឹងការកាប់បំផ្លាញព្រៃឈើធនធានធម្មជាតិនិងជីវៈចម្រុះក្នុងទឹកផងដែរសូមបញ្ជាក់ផងដែរថាសម្ភារៈដែលនាំយកទៅចែកជូនដល់ឆ្មាំទន្លេសត្វផ្សោតនិងក្រុមអភិរក្សត្រីមេពូជនៅក្នុងស្រុកសៀមបូកមានជាគ្រឿងឧបភោគបរិភោគដូចជាមីភេសជ្ជៈទឹកត្រីទឹកស៊ីអ៊ីវត្រីខកំប៉ុងអំបិលទឹមប៊ីចេងអង្ករទឹកបរិសុទ្ធរួមនឹងមានប្រេងសាំងតង់កៅស៊ូអាវការពារនិងថវិកាចំនួន2លានរៀលប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ